បាទសូមជម្រាបសួរដល់បងប្អូនបាទទាំងអស់គ្នាផងដែរទទួលស្នាមវីដេអូក្នុងឆាណែល YouTube របស់បាទជម្រាបអរគុណទីត្រៃបាទថ្ងៃនេះខ្ញុំមកយកអំណោយរបស់ពូជាកមេងនិងណាមីងបាទនៅនេះសម្បត្តិយកមកជូនដល់លោកយាយអ្នកដែលដើរជិះកង់បេះស្អំខាងមុនបងអស់បាទ7ខាងមុនបាទសាំងខាងមុនសូមខ្ញុំមកថាយកជូនគាត់បន្តែដល់សាមានពពូបាទពីការជើងនោះក៏ជូនពពូសិនហើយដល់ខ្ញុំមកយកជូនដល់លោកណាមីងតែម្ដងនេះអត់ដល់ទៅជាអ៊ីនទេបងប្អូនបាទអញ្ចឹងក៏សូមបាទទស្សនាទស្សនវិជ្ជាដែលខ្ញុំបានបង្ហាញមានជាបន្តបន្តបាទដូចតទៅបាទបាទឥឡូវខ្ញុំមកហើយបងប្អូនតាមរំផ្លូវនេះនឹងជាអ៊ីនតិចទៅចូលឡើងបាត់នេះបាទសូមជាអ៊ីនតិចក៏មើលតើបងប្អូនស្រួលទេមានដាំថ្នោតមានអីហូរហើយអានេះស្ថិតនៅក្នុងភូមិដុតអោកឃុំលវីស្រុកបវលខេត្តបាត់ដំបងអូមានកូនក្មេងយ៉ាងនោះទីបែរអ្នកដែរបាទដល់នេះខ្ញុំមកដល់ហើយបងប្អូនដល់ហើយលោកទេលាយហើយសញ្ញាទៅខ្ទោបងប្អូនបាទឥឡូវដល់ហើយអ៊ំទៅរៀបការប៉ះណាអ៊ំបាទខ្ញុំពីលើកទីចុះគាត់មិនចាស់ចំណោយយោដល់ពីលើកនេះអមួយអូនយកមួយមកចាប់អូនមកចាប់ដោយសារពូត្រូវយកទៅណោះបាទដល់ទៅលើទៀតអស់យកខ្លះទៅស្អីមកយកស្អីអឺត្រៃទៅខ្លាញ់មួយអូនខ្លាញ់ហើយហើយពូមកបាទខ្លាញ់ខ្លាញ់រួចយ៉ាហេនេះកំពុងថតវីដេអូបងអូននឹងស្កោមួយដែរមកបាទនេះវិជេអំរៀបដាក់ឲ្យស្រួលអំដាក់នេះអាយអស់ហើយនឹងទុកអានឹងយើងអានខាងក្នុងមួយទៀតដែរអូនអស់នៅក្នុងនឹងមានអីទៀតចុះបងថតសិនអូនណែបងថតសិនអូខេនឹងនឹងពីយូរអានឹងពីយូរពីយូរហ្នឹងមកចោលជាមួយទីទៀតពូហើយហើយចាំធ្វើមិនធ្វើដល់ធ្វើស្អីទៀតមើលមើលមាននេះអំទៅដល់គោឆៅពីយូរមានទៅដល់ទៅទៅទៅណាអកោលើកពូលើកវិញអូននេះពូមកនេះមកនេះមកនេះទៅពូចូលលើកវិញតាមស្បកតាមចោលនេះអើកំគេអំកំមកអីផតបងប្អូនទេអត់នេះតបងប្អូនទេផ្សាមកដែរតបបូនពេញថ្ងៃហ្នឹងហ្នឹងតបងានចាស់ខ្ញុំលើកក្បាលហ្នឹងមកបាទមកវាដល់បាទឥឡូវនេះខ្ញុំជូនគាត់តែម្ដងធ្វើមិនតែមានបើដកទៅរួចដែរដករួចដែរអីទេដករួចបាទនៅកន្លែងបេះនេះដដែលចឹងជូនវិញដែរបាទនេះរសារថ្ងៃនេះជូនតែរបស់ថ្ងៃមុនបានលុយហើយបាទនេះគឺសទ្ធាចាស់របស់ពូជាកមេងនិងមីងបាទរស់នៅនេះសមត្ថខ្ញុំជូនពូម្ចាស់សទ្ធាផងអូដល់នេះមានចិត្តធឿនសប្បរោះមេត្តាខ្ញុំសូមរស់ស៊ីមានបានសូមតតនាកលេណាទីអាយុវិញរនេះជួយចិត្តធឿនសប្បរោះតែមានសត្វចិត្តទីព្រះថ្លាមនុស្សខ្ញុំអមសាក់នេះសុខណាស់ចរណាយវិញទេសាបាទបាទពីថ្ងៃនេះតតោរស់មានបានហូតអាយវិញបាទបាទអរគុណជឿធ្វើមកយើងដាក់អមដាក់លើកង់ដឹកទៅផ្ទះឬមិនអមចាចាំខ្ញុំអោយគេមកយូរលើករួចអមនេះខ្ញុំមានណាស់ឡើងអូត្រូវយើងលើកត្រូវលើកដាក់គៀនឲ្យយាយសាណូនគឺយាយក្រោកចង់ជួយលើកដាក់គៀនយាយសាណូនយើងត្រូវជួយលើកដាក់គៀនយាយទៅសាខ្ញុំត្រូវយាយឡានចេញណាពេលជើងត្រូវដាក់គៀនសិនជើងខ្ញុំត្រូវទៅយកអំណោយរបស់អ្នកមីអ្នកមីបានអ្នកមីអស់កពូលឈើ2ទាំងអ្នកមីយើងសាយវៀនបាទយកទៅខាងភូមិដូនង៉ែមទៀតបាទហើយវ៉ាន់នៅលើនេះហើយជើងអស់ហើយខ្ញុំមិនយូរទេខ្ញុំតែប៉ុណ្្នឹងហើយមីចាបាទខ្ញុំសុខសប្បាយបានប្រព័ន្ធឡានបាត់រួចបាត់ឡានបាទបាទសូមទេតាទៀងទៅទីសាន
បាទអញ្ចឹងអរគុណខ្ញុំរត់បាត់ឡានហ្នឹងបែរជាបាត់ឡានចាប់ព្រះសាឡើងវាស្រែឡើងបាត់ឡានឡានមើលសិនបាត់ឡានអត់អីទេបាត់បានតើដេកដេកនេះរៀងអត់អីរឹងជ្រឹះចង់មកដេកអត់មានអីហ្នឹងដេករឹងហ្នឹងបាទអញ្ចឹងបាទជួបខ្ញុំនៅវីដេអូនៅខាងភូដូនញ៉ែមជិះបន្តទៀតបាទបាទឥឡូវខ្ញុំដល់ផ្ទះនិយាយដើមរឿងហើយដៃឈ្មោះឆុងហ្នឹងពូបាទបាទនេះណ៎នេះយាយជ្រាបសួរយាយខ្ញុំមកនេះមានអ្នកអាមេរិកឲ្យមកសួររោយាយហ្នឹងមានបងប្អូនអាមេរិកអត់យាយមានអ្នកស្គាល់អ្នកអាមេរិកអត់អត់មានទេចាំមិនគេឲ្យខ្ញុំមករោយាយចឹងចាមិនគេឲ្យខ្ញុំមករោយាយមែនទេយាយមិនគេលើយាយគេឈ្មោះដើមរឿងហ្នឹងយាយចាបាទមានអ្នកអាមេរិកខ្ញុំមករោមែនណាអូអត់រោមែនខ្ញុំរោយាយមែនណាមានស្គាល់ឈ្មោះមីងយឿនសែងវៀនអត់អត់អូអត់ស្គាល់ទេឈឿមទ្វីស្គាល់បាទហ្នឹងហើយពូឈឿមទ្វីដែរឲ្យខ្ញុំរោមិនជាថាមានស្គាល់ណាគេខ្ញុំមកនេះគាត់ចង់ឃើញយាយចាបាទស្គាល់ពូឈឿមទ្វីនឹងមីងសែងវៀនហ្នឹងស្គាល់ហ៎បាទណែចាំមើលណាណងណងណាແມ່ឈឿមទ្វីបាទឈឿមបើយើងនេះទៅថាឈ្មោះណែនេះណាប៉ាន់តែគេហៅតែនំមិននំខ្ញុំអត់ស្គាល់ដែរខ្ញុំស្គាល់គាត់ឲ្យបរោដែរហ្នឹងចាចាប្អូនប្អូនទ្វីបង្កើតហ្នឹងឯងបាទចាតាតាណាតាគាត់ស្លាប់ហើយអូស្លាប់ហើយចាគាត់ចានំមួយចេះដែរបាទគាត់ប្រាប់ខ្ញុំទៅឈ្មោះឆុងឆុងចាស្លាប់យូរហើយចាប្រហែលឆ្នាំក៏ស្លាប់ណាតាតាប៉ាន់ហានណាតាឆុងតាឆុងថាតាឆុងតាឆុងតាខ្ញុំឯងស្លាប់យូរហើយចាក៏ស្លាប់នៅ3ឆ្នាំអូ3ឆ្នាំហើយអូនេះអាមេរិកអត់ដឹងចឹងចា3 1ឆ្នាំគាត់ប្រាប់ខ្ញុំឲ្យយករោឈ្មោះយាយនេះឈ្មោះដាវដាវរឿងណាប្តីឈ្មោះឆុងតាមករោសួរគេនៅភូមិដូនង៉ែមស្គាល់ហើយចាក្រោយមកដល់ទេយាយខ្ញុំមកនេះមានចំមានអង្គមានអីដែរគេយកគេយកអង្គយកឲ្យមកឲ្យតែយាយចាក៏ទឹកត្រីទឹកស្អ៊ីវគេយកជូនយាយសិនឲ្យគាត់មកស៊ើបរោមសិនចាខ្ញុំទៅលើកមកសិនអញ្ចឹងញ៉ាំជូការទៅលើកចាំម្ចាស់គេអាចបានមកទេអត់បានមកទេយាយចាបាទគាត់ឲ្យខ្ញុំមករោសិនដល់គាត់មកចោះមកអត់ខ្ញុំមិនដឹងដែរគាត់មករោចាតាមភូមិដូនញ៉ាំគាត់ថាខាន់ជូបយូរហើយបាយបានឆ្នាំយាយអូតាំងពីយើងកូវីដមកមុនហ្នឹងគាត់ធ្លាប់មកដែរមកបងមកនេះអត់មកផ្ទះខ្ញុំទេមានសួររោបងខ្ញុំដែរអត់ទេសួររោទៅយាយមួយអូបងខ្ញុំបងប៉ាហានណៅឯបន្តអូគាត់មករោឲ្យរោទៅយាយមួយទេចាគាត់ថាដឹងមិនមកហើយយាយគាត់ចាស់ហើយឯងចាស់ហើយមើលដល់កាច់ត្រាប់ហើយចឹងខ្ញុំទៅលើកកសិនអត់មានដឹកទៅដឹងក50គីឡូដែរម៉ូតូជីបានអត់ធន់ដែរលីមកម៉ែទៅរុញមានទេណាទៅរុញមានតែបាទមានកមានអីច្រើនដែរអូម៉ែបងណាតើតាមមើលបងតើណាបាទនេះមានទៀតយាយដាវរឿងមកដល់ហើយចាំមន់ចាំអីហើយចាញ់ទៅក្រៅសិនអូទេមានដល់ជួយដាក់គាត់តិចដល់អូទេសបាយឡានទៅយើងតោះទៅចូលស្អៀតមករកអូនហើយអត់ឃើញទ្រុកក្នុងបាទទីងមកអស់ឡានវិញហើយនេះផ្លូវក្នុងភូមិដូនញ៉ែមចាក់បេតុងមកហើយអូនេះផងនេះពីដល់ច្រើនបោះសល់ឲ្យយាយបើតិចអស់ព្រោះសល់ដីតែ25ដុល្លារតែខ្ញុំថែមគ្រប់30ដុល្លារគាត់12ពលរៀលអូនទៅកាន់កាមេរ៉ាគូលើកតែឯងគូលើកចំខំគូលើកនេះកាន់ហ្នឹងបាទគូលើកនេះគូលើកនេះតែខ្លួនផងចាទៅទៅបាយរត់លើកអឺទៅបានទៅបានទៅបាទ
ដល់កាសទៀតក៏បានទៅចុះអាតោហើយតោហើយអើអូនតោលឿនបាទមកតាមនេះមកស្រាច់ทําไมเจ๊หนูเองเตถ้าสวยแม่จ้าทํานี่เอ็นนะครับแม่จ้าบ้านอ้นบ้านอ้นគាត់ថាปูชื่มทวีខ្ញុំដឹកបងប្អូនឬមិនខ្ញុំអត់ដឹងដែរណែម៉ែត្រូវជាមិនហើយនឹងម៉ែខ្ញុំបងប្អូនបកកើតអូម៉ែកាត់យាយឡាំយាយម៉ែខ្ញុំស៊ីងួនខ្ញុំដឹងដែរគាត់ឲ្យមករោខ្ញុំមករោហ្នឹងខ្ញុំត្រូវនៅក្នុងនំដងគឺណាគេខ្ញុំខ្ញុំផ្ទុះឈ្មោះបាទចាអត់បងប្អូនគេអោយសុខអោយគេចិត្តជួយបាទគាត់ទៅមកងាយមកគូគេតាមផ្លូវទៅចាគាត់សួរដល់ផ្ទះណោះចាំខ្ញុំធត់ចូលរោគគាត់សួរឲ្យបងនេះវិញគាត់ធ្វើຕົកទៅទូហើយហើយក្មួយឯងនៅណាខ្ញុំនៅឧបសាសន៍អីអូគេជាជាភីនៅឧបសាសន៍បាទតោះនិយាយទៅក្នុងបោះខ្ញុំគឺឆ្ងល់ខ្ញុំខំផ្សេកហៅមិនចាមិនចាដើរទៅណាមកដើរតែមិនចាដល់ខំគេគាត់នេះកូនកូនជក់គាត់ឯចៅអូចៅចៅអូចៅសោះខ្ញុំកូនប្រសាអូកូនកូនប្រសាតែស្គាល់ពូនៅអាមេរិកទៅដែរស្គាល់ពូនៅអាមេរិកទៅអូស្គាល់គាត់តែចាស់ចាស់ឯងចុះគាត់តែចាស់ចាស់គាត់តែខ្ញុំហើយអូបងាមស្គាល់អត់ស្គាល់អូនស្គាល់អូបងាមស្គាល់ប្តីស្គាល់អូនេះមានទៀតเตะมือหายฟันมินทรอกมาไว้โอ้มีเย็นกี่กี่ดักได้เนี่ยแบบนี่ไอ้ย่องเดินเจ้ออ้อยกี่คืนพอบาดนะดาวอ้อยคืนพอชื่อเจิ้งใหญ่จ้าชื่อชื่อชื่อกวงนี่ลังทำแบบกลมกลมกลมตะวันនោះយាយរបស់បងគាត់ផ្សារមកយាយខាវខ្ញុំទិញមកមានរបស់របរគាត់ផ្សារមកឲ្យលុយខ្ញុំទិញអត់ណែគាត់ឲ្យមកទិញនេះហ่าទិញហើយទិញមកបងយាយនេះមានកហាត់ឡូទឹកស្អាតស្អាវអូនេះមិនយកសុបាយចានេះមានក្នុងនេះមានទឹកសរូប្រាក់គោមានប៊ីជេចាមានលុយសាំតែតិចយាយបើថាឲ្យអើមកសើបសិនណែនេះនោះអែកឲ្យឲ្យមកមកសើបសិនទៅថាខ្ញុំនេះនៅបាទមិនទាំងទៅណាទេហើយបងប្រុសនោះក៏នៅដែរតែចេះណាបងប្រុសណាបងប្រុសខ្ញុំគាត់នៅតកោអូតកោតកោបាននេះយាយទទួលលុយសិនយាយណានេះណានេះទទួលលុយគេម៉ាក់កាន់ដៃម៉ែម៉ាក់យាយ120,000ដែរពីណាចាស់ទៅបានចាស់គេជូនពោយាយផ្ដាំផ្ញើទៅគាត់យាយជូនពោលអូនទ្វីនៅនាងវឿនណាបានសេចក្ដីសុខសេចក្ដីចម្រើនដែលអូនឯងរកស៊ូរកបងឥឡូវកើតមករកបងជូបហើយបាទកើតបាននេះយងកនេះអូនឯងមើលនេះបងអរគុណច្រើនសូមអោយអូនបានសុខសប្បាយអាប់បាទយាយមានផ្ដាំផ្ញើឲ្យនឹកលឹកអីហ៎អូផ្ដាំផ្ដាំផ្ញើខ្ញុំចេះតែមានការយាយអីអត់ទៅអូយាយមកយាយចង់ចេះយាយជារួមមកគាត់ឲ្យគាត់ដឹងគាត់មកនិយាយបានជួបឯងបាត់គ្នាយូរណាស់ហើយខ្ញុំចោចោមានលេខទូរស័ព្ទអត់ហើយគាត់ចង់មកលេខទូរស័ព្ទហីសុំលេខទូរស័ព្ទមួយមកខ្ញុំកាសក្នុងនឹងហើយខ្ញុំសុំលេខទូរស័ព្ទសិនបើមានបាទមាននឹងគូចង់តាក់ទងមករោយាយបាទចាខ្ញុំមិនចេះទេអូចាំចាំមានតែអោយទូរស័ព្ទអោបងងាមតើដឹងខ្ញុំឯងបាទខ្ញុំនោះនោះទៅណាខ្ញុំនោះខ្ញុំដាក់ថតឲ្យគាត់មើលក្នុងនេះបណ្ដោយតាមមួយណាខ្ញុំមិនមានទូរស័ព្ទមួយណាចេះចង់ចេះអីនេះមួយណាមួយណាអូនេះច្បាស់អានេះ071បាទនេះចង់តាក់ទងមករោយាយ071 71 98 327ឈ្មោះឌីនមានលេខមើលមានមើល071 71 98 327មានចង់រោទូមកលេងយាយតាមលេខហ្នឹង
071មានបញ្ជាក់ហើយ071នេះលេខ7នឹងលេខ7ដែរហ្នឹងហើយក៏នឹងគាត់អាចដឹងខ្ញុំអត់បញ្ជាក់ពីម្ដងណាបងប្អូនកូនចាំខ្ញុំដឹងថាណោកម៉ាន់ឯងកម៉ាន់គាត់ផ្ញើខ្ញុំច្រើនដងឲ្យជួយអ្នកក្រអ្នកអីចឹងចាជួយនៅជួយរួចទាំងទៅខាងវត្តព្រៃខ្ពស់នំឯងខាងវត្តព្រៃខ្ពស់ច្រើនដងហើយចាស្រុកស្នើស្រុកកណាត់គាត់ស្នើកាត់ជាបាទប៉ុន្តែព្រឹកមិញក៏ខលមកខ្ញុំមករោយាយព្រោះខ្ញុំត្រូវមកដូនអោកចាដូនអោកទៅក៏ឲ្យមករោយាយគាត់សួរថាខ្ញុំមានជើងមកខាងនឹងអត់ចង់មកស្រូឈ្មោះឲ្យដៅរឿងអឺអឺឲ្យមកជួបហើយថ្ងៃទៀតនំឯងតែមកជួបបុណ្យខ្ញុំតត់ហួសណោះហើយហួសចាញ់បានហួសទៅណោះហើយព្រោះចាប់ឲ្យយាយនៅក្លុកកលៀតចឹងក៏បាក់រូនហ្នឹងឯងបើនៅមុខផ្លូវទៅមែនបាទតោះក៏សួរគាត់ណោះទៅខ្ញុំឆ្លប់ចូលទៅខាងណោះយាយចាចូលខាងក្នុងទៅរោបងប្អូនគេដែរណោះចូលទៅឯក្នុងនោះសួររោតែខ្ញុំកណាក៏ស្គាល់ដែរបាទហ្នឹងឯងទៅសួរគាត់ទៅថាចាញ់មកក្រៅវិញកន្លែងធ្វើតុកទូហ្នឹងឯងគ្រីហ្នឹងក៏ចាញ់មកគាត់ថាប្រាប់ស្គាល់ទាំងអស់បើនេះផ្ទះធ្វើនេះធ្វើផ្ទះណោះធ្វើផ្ទះផ្ទះតលមកធ្វើផ្ទះថ្មីចាបាទចៃមកឃើញចាស់ថ្មីគេនោះថ្មីមិនស្គាល់ទេបើមិនចាស់នៅនេះពីដើមបាទគឺមិនចាស់ឡោះទេតែកូនក្មេងទូអញ្ចឹងហើយជិះគាត់អត់ដឹងថាតាស្លាប់ទេហ្នឹងអត់ដឹងទេអូអត់ដឹងគាត់អត់ដឹងចាំមិនមានខ្សែរយៈណៃទូសាប់ទូអីណាបតិស្អាតហ្នឹងនេះគាត់តាក់ទងខ្ញុំមកតាមលេខទូសាប់ដែរនេះទេតែមើលដល់តាក់ទងមកខលមកយាយដល់ខលមកគាត់ហើយទៅដឹងលេខប៉ុណ្ណេះដល់ខលមកនេះបានចូលជូនໃຈហើយគេចែកតែផ្ដាល់មកអុយនេះយោចូលមកទៅសៀកទៀតអញ្ចឹងបានទេខ្ញុំអត់យូរទេចាចាបាក់វីដេអូប៉ុណ្ណេះហើយ